ក្រុងបុរាណល្បីៗជាច្រើនមកហើយដែលត្រូវបានអ្នកវិទ្យាសាស្ត្ររកឃើញនិងជីកកកាយជាបន្តបន្ទាប់រហូតបានធ្វើឲ្យពិភពលោកមានការភ័យផ្អើលយ៉ាងខ្លាំងចំពោះសំណង់បុរាណដ៏ល្អពិចិត្រឥតខ្ចោះកាលពីសម័យមុនហើយក៏បានយកមកអភិរក្សថែរក្សារហូតក្លាយទៅជាបេតិកភណ្ឌដ៏មានតម្លៃដែលបានស្រូបទាញចំនួនអ្នកទេសចរមកកំសាន្តយ៉ាងច្រើនកុះករផងដែរក្នុងមួយឆ្នាំមួយឆ្នាំដោយទីក្រុងទាំងនោះមួយចំនួនបានរក្សាទ្រង់ទ្រាយរូបរាងល្អដដែលឯសំណង់ខ្លះក៏រងនឹងការបែកបាក់ស្ទើរតែទាំងស្រុងហើយសំណង់ទីក្រុងខ្លះទៀតដែលធ្លាប់ប្រទះតែនៅក្នុងសំណេរចរិតបុរាណនោះបែរជាត្រូវបានគេរកឃើញថាពិតជាមាននៅលើលោកនេះមែនដូច្នេះចង់ដឹងថាតើសំណង់ទីក្រុងដែលត្រូវបានគេបោះបង់ចោលមានរូបរាងនិងអាថ៌កំបាំងយ៉ាងណាខ្លះសូមអញ្ជើញតាមដានទស្សនាជាបន្តដូចតទៅទី1ទីក្រុងម៉ាជូភីឈូរបស់ប្រទេសប៉េរូម៉ាជូភីឈូគឺជាទីក្រុងបុរាណមួយនៃសម័យអង្កាដែលគេហៅថាទីក្រុងដែលបានបាត់បង់នៃអាណាចក្រអង្កាទីក្រុងមួយនេះស្ថិតនៅលើភ្នំអូរ៉ាបេមបានៃប្រទេសប៉េរូដែលមានរយៈកម្ពស់2430ម៉ែត្រពីនីវ៉ូទឹកសមុទ្រនិងមានចម្ងាយភាគពាយ័ព្យនៃទីក្រុងកូស្កូប្រមាណជា80គីឡូម៉ែត្រទីក្រុងមួយនេះត្រូវបានសាងសង់ឡើងនៅក្នុងសតវត្សរ៍ទី15ក្នុងឆ្នាំ1450ដោយអធិរាជដែលមានឈ្មោះថាប៉ាឈូគូទីនៃអាណាចក្រអង្កាក្រោយមកក៏ត្រូវបានគេបោះបង់ចោលប្រមាណជា100ឆ្នាំដោយសារតែការឈ្លានពានពីពួកអេស្ប៉ាញនៅប៉ែកអាមេរិកខាងត្បូងក្រោយមកនៅក្នុងឆ្នាំ1911ទីក្រុងបុរាណមួយនេះត្រូវបានអ្នកស្រាវជ្រាវម្នាក់បានរកឃើញនោះគឺលោកសាស្ត្រាចារ្យហ៊ីរ៉ាំប៊ីងហាំថែមទាំងបាននិពន្ធសៀវភៅមួយក្បាលអំពីទីក្រុងមួយនេះដែលមានចំណងជើងថា The Lost City of the Ancas បន្តមកទីក្រុងមួយនេះក៏ចាប់មានឈ្មោះល្បីល្បាញដោយសារតែស្នាដៃកសាងដ៏អស្ចារ្យនិងសំណង់ដែលបានរក្សារូបរាងពេញលេញរហូតមកទល់នឹងពេលសព្វថ្ងៃដោយបានទាក់ទាញភ្ញៀវទេសចរមកកំសាន្តយ៉ាងច្រើនកុះករថែមទាំងបានចុះឈ្មោះជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នៅក្នុងឆ្នាំ1983ទៀតផងគួរឲ្យដឹងផងដែរថាទីក្រុងដ៏ល្បីល្បាញមួយនេះមានព្រឹត្តិការណ៍ដ៏អស្ចារ្យចំនួន2ដងក្នុងមួយឆ្នាំនោះគឺព្រះអាទិត្យរះចំកណ្ដាលទីក្រុងមួយនេះថែមទាំងគ្មានស្រមោលទៀតផងទី2ទីក្រុងអង្គរនៃប្រទេសកម្ពុជាទីក្រុងអង្គរគឺជាក្រុងបុរាណមួយនៃចក្រភពអង្គរដ៏ល្បីល្បាញថែមទាំងមានការរីកចម្រើននិងរុងរឿងដ៏កំពូលស្ទើរគ្រប់វិស័យចាប់ពីសតវត្សរ៍ទី9រហូតដល់សតវត្សរ៍ទី15ជាពិសេសនោះនៅដើមសតវត្សរ៍ទី12ព្រះបាទសូរ្យវរ្ម័នទី2ថែមទាំងបានសាងសង់នៅប្រាសាទអង្គរវត្តដែលជាវិមានសាសនាដ៏ធំអស្ចារ្យបំផុតនៅក្នុងលោកនៅទីក្រុងអង្គរនេះផងដែរដែលទិសទៅដល់សាសនាព្រាហ្មណ៍គឺវិស្ណុលោករួមទាំងប្រាសាទអស្ចារ្យរាប់រយប្រាសាទផ្សេងទៀតក៏ប៉ុន្តែគួរស្ដាយនៅក្នុងចុងសតវត្សរ៍ទី15ទីក្រុងល្បីល្បាញមួយនេះចាប់ផ្ដើមធ្លាក់ចុះដោយសារតែការលុកលុយនិងការដុតបំផ្លាញពីសំណាក់ប្រទេសជិតខាងឈ្លានពានរហូតដល់ព្រះមហាក្សត្រខ្មែរសម្ដេចព្រះទ័យបោះបង់ទីក្រុងមុនីចោលទាំងស្រុងតែម្ដងឲ្យស្ថិតនៅកណ្ដាលទ្រង់ព្រៃដ៏ស្ងាត់ជ្រងំរហូតដល់ឆ្នាំ1860ប្រាសាទអង្គរវត្តត្រូវបានរកឃើញឡើងវិញដោយធម្មជាតិវិទូបារាំងគឺលោក Henry Mohot ហើយលោកក៏បានកត់ត្រានៅការរករោគនៃការរកឃើញទីក្រុងដ៏អស្ចារ្យមួយនេះរហូតធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលចំពោះសំណង់វិមានដ៏ធំស្កឹមស្កៃប្រកបដោយក្បាច់រចនាដ៏ល្អពិចិត្រគ្មានពីរដែលសឹងតែមិនជឿថាជាស្នាដៃរបស់បុព្វបុរសខ្មែរក្រោយមកទីក្រុងអង្គរក៏ចាប់ដើមមានឈ្មោះល្បីរន្ទឺពាសពេញពិភពលោកនឹងបានស្រូបទាញភ្ញៀវទេសចរឲ្យមកកំសាន្តរាប់លាននាក់នៅក្នុងមួយឆ្នាំមួយឆ្នាំរហូតបានចាប់ឈ្មោះជាបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ1992ទៀតផងគ
ួរឲ្យដឹងផងដែរថាទីក្រុងអង្គរក៏មានព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលប្រាសាទដ៏អស្ចារ្យចំនួន2ដងនៅក្នុងមួយឆ្នាំផងដែរគឺនៅក្នុងខែមីនានិងខែកញ្ញាទី3ទីក្រុងផុំពេអ៊ីរបស់ប្រទេសអ៊ីតាលីទីក្រុងផុំពេអ៊ីគឺជាទីក្រុងដ៏ល្បីល្បាញមួយដែលត្រូវបានបំផ្លាញចោលនៅក្រោមគំនរដីនិងផេះដោយសារតែបន្ទុកភ្នំភ្លើង Vesuvius ដ៏ធំសម្បើមមួយនៅក្នុងឆ្នាំ79មុនគ្រិស្តសករាជហើយបានសម្លាប់អាយុជីវិតប្រជាជនស្ទើរតែមួយទីក្រុងដោយប្រជាជនខ្លះក៏នៅរស់រានមានជីវិតដោយការរត់ភៀសខ្លួនបានទាន់ពេលវេលាហើយបន្ទុកភ្នំភ្លើងមួយនេះបានសម្លាប់ប្រជាជនមួយទីក្រុងគឺទីក្រុង Herculaneum ទៀតផងក្រោយការបាត់បង់ទីក្រុងនេះអស់រយៈពេលជិត 2,000 ឆ្នាំក្រោយមកនៅក្នុងសតវត្សរ៍ទី18ទីក្រុងចាស់បុរាណដ៏ល្បីល្បាញមួយនេះរួមទាំងគំនូរឆ្អឹងសាកសពជាច្រើនត្រូវបានគេរកឃើញហើយក៏បានក្លាយទៅជាទីក្រុងដ៏សម្បូរភ្ញៀវទេសចរមកកំសាន្តផងដែរគួរឲ្យដឹងផងដែរថាភ្នំភ្លើង Vesuvius នៅតែមានសកម្មភាពគ្រាន់តែវាមិនបង្កគ្រោះថ្នាក់ទៅដល់ប្រជាជនឬភ្ញៀវទេសចរដែលមកកំសាន្តនោះឡើយរហូតគ្មាននរណាអាចស្មានបានថាភ្នំភ្លើងមួយនេះធ្លាប់បានបំផ្លាញទីក្រុងនិងប្រជាជនក្នុងទីក្រុងយ៉ាងព្រៃផ្សៃពីមុនមកទី4ទីក្រុងភេត្រារបស់ប្រទេសសូដានីភេត្រាគឺជាទីក្រុងបារាណនៃចក្រភពបាតុញៀនដែលបានកសាងឡើងនៅក្នុងឆ្នាំ312មុនគ្រិស្តសករាជហើយដែលគេបានឆ្លាក់វាចូលទៅក្នុងរូងភ្នំមួយក្នុងតំបន់វេឌីមូសារបស់ប្រទេសសូដានីទីក្រុងមួយនេះផងដែរមានឈ្មោះម្យ៉ាងទៀតហៅថា Rose City ជាទីក្រុងដែលមានការរីកចម្រើនខាងការជួញដូរក្រណាត់សម្ពុតសូត្រនិងមានឈ្មោះល្បីល្បាញខាងរចនាបថសំណង់ធ្វើអំពីថ្មដ៏អស្ចារ្យហើយក៏ជាកន្លែងផ្គត់ផ្គង់ទឹកដ៏សំខាន់មួយផងដែរនៅក្នុងសតវត្សទី6ទីក្រុងនេះត្រូវបានរងគ្រោះយ៉ាងធ្ងន់ធ្ងរពីការរញ្ជួយដីធ្វើឲ្យខ្ទេចខ្ទីរចនាសម្ព័ន្ធទីក្រុងស្ទើរតែទាំងស្រុងថែមទាំងខូចខាតកន្លែងផ្គត់ផ្គង់ប្រភពទឹកប្រចាំទីក្រុងទៀតផងរហូតប្រជាជនបាននាំគ្នាជម្លៀសខ្លួនចេញនិងធ្វើការបោះបង់ចោលទីក្រុងមួយនេះទាំងស្រុងតែម្ដងបន្ថែមលើនេះទៀតមណ្ឌលសាសនាគ្រឹះដ៏សំខាន់ដែលគេកសាងនៅក្នុងយុគសម័យវិសុងតាំងហើយដែលមានអាយុប្រមាណជា 2,000 ឆ្នាំក៏ត្រូវខូចខាតអស់មួយចំនួនផងដែរដោយសារតែខ្យល់ដែលមានចិត្តប្រៃបក់មកពីសមុទ្រខ្សាច់ Bedouin of the Arabian ដោយឡែកនៅក្នុងឆ្នាំ1812ទីក្រុងភេត្រាដ៏ល្បីល្បាញមួយនេះត្រូវបានគេរកឃើញនិងចាប់មានឈ្មោះល្បីល្បាញឡើងវិញហើយបានក្លាយទៅជាគោលដៅទេសចរជាច្រើនមកកំសាន្តលេងនិងថតរូបទុកជាអនុស្សាវរីយ៍ផងដែរទី5ទីក្រុងទីកាល់របស់ប្រទេសហ្គតម៉ាឡាទីក្រុងទីកាល់គឺជាទីក្រុងចាស់បុរាណដ៏ល្បីល្បាញនិងមានការរីកចម្រើនមួយនៅក្នុងយុគសម័យម៉ាយ៉ានមុនសតវត្សទី4ស្ថិតនៅក្នុងតំបន់ព្រៃហ្គតម៉ាឡាក៏ប៉ុន្តែក្រោយមកត្រូវឈ្លានពានដោយពួកដែលមកពីក្រុងទីអូទីហូខេននិងត្រូវបានគេបោះបង់ចោលទីក្រុងនេះទាំងស្រុងតែម្ដងនៅចុងសតវត្សទី10សព្វថ្ងៃទីក្រុងមួយនេះបានក្លាយទៅជាកន្លែងទេសចរដ៏ល្បីល្បាញមួយត្រូវបានគេអភិរក្សទុកជាសម្បត្តិអរិយធម៌ដ៏ផូរផង់មួយដែលមានសំណង់ប្រាសាទជាច្រើនរាងជាពីរ៉ាមីតធ្វើអំពីថ្មកំបោរទៀតផងទី6ទីក្រុងទីអូទីហូខេនរបស់ប្រទេសមិចស៊ីកូទីក្រុងបុរាណមួយនេះមានរាងជាពីរ៉ាមីតសាងសង់ឡើងនៅលើផ្ទៃដីទំហំប្រមាណជា20គីឡូម៉ែត្រការ៉េនៅរវាងឆ្នាំ100មុនគ្រិស្តសករាជរហូតដល់ឆ្នាំ250នៃគ្រិស្តសករាជដែលមានប្រជាជនរស់នៅប្រមាណជា 100,000 នាក់ហើយមិនមាននរណាម្នាក់បានដឹងទេថានរណាជាអ្នកកសាងសំណង់ដ៏ពិសិដ្ឋមួយនេះទីក្រុងមួយនេះត្រូវបានគេបោះបង់ចោលដោយមិនដឹងពីមូលហេតុអស់រយៈពេលជាង1400ឆ្នាំបន្ទាប់មកក៏ត្រូវបានគ្រប់គ្រងដោយជនជាតិអាស្តិកហ
ហើយបានដាក់ឈ្មោះជាថ្មីថា Teotihuacan រហូតមកទល់នឹងពេលសព្វថ្ងៃដែលមានន័យថាកន្លែងដែលព្រះបង្កើតឡើងទីក្រុងមួយនេះមានជីវិតមនុស្សរស់នៅក្នុងសតវត្សទី7និងទី8តែប៉ុណ្ណោះរហូតដល់ឆ្នាំ550ទីក្រុងមួយនេះក៏ត្រូវបានគេបំផ្លាញនិងបោះបង់ចោលម្ដងទៀតរហូតមកទល់នឹងពេលសព្វថ្ងៃគួរឲ្យដឹងផងដែរថាទីក្រុង Teotihuacan ត្រូវបានគេហៅម្យ៉ាងទៀតថា Pyramid of the Sun ហើយក៏ជាប្រាសាទពីរ៉ាមីតមួយដ៏ល្បីនៅក្នុងចំណោមប្រាសាទពីរ៉ាមីតដ៏ល្បីល្បីជាច្រើនទៀតនៅក្នុងពិភពលោកទី7ទីក្រុង Tiwanaku របស់ប្រទេសបូឡាវីទីក្រុងបុរាណមួយនេះស្ថិតនៅក្នុងបឹង Titicaca ដ៏ល្បីល្បាញនៅក្នុងប្រទេសបូឡាវីហើយក៏ជាទីក្រុងដ៏ធំនិងមានឥទ្ធិពលមួយនៃតំបន់ភ្នំ Andes នៃភាគខាងត្បូងនៅក្នុងរវាងសតវត្សទី7និងទី8នៅក្នុងទីក្រុងនេះមានប្រជាជនរស់នៅប្រមាណជាង 100,000 នាក់ទៅ 300,000 នាក់នៅក្នុងកំឡុងឆ្នាំ200មុនគ្រិស្តសករាជនិងត្រូវបានគេបោះបង់ចោលនៅក្នុងឆ្នាំ900នៃគ្រិស្តសករាជមូលហេតុដែលធ្វើឲ្យគេបោះបង់ចោលទីក្រុងមួយនេះគឺដោយសារតែបញ្ហាអាកាសធាតុមិនអំណោយផលនៅក្នុងការផលិតស្បៀងផ្សេងៗរួមទាំងបញ្ហាស្រីក្លៀនផងដែរទោះបីជាយ៉ាងណាក៏ដោយសំណង់ដ៏ល្អឥតខ្ចោះរបស់ទីក្រុងមួយនេះនៅតែរក្សាបាននូវរូបរាងស្រស់ស្អាតនិងគង់វង្សរហូតមកទល់នឹងពេលសប្តាហ៍ថែមទាំងបានទាក់ទាញភ្ញៀវទេសចរមកកំសាន្តយ៉ាងច្រើនទៀតផងទី8ទីក្រុង Palen របស់ប្រទេស Mexico ទីក្រុង Palen មួយនេះក៏ជាទីក្រុងដែលស្ថិតនៅក្នុងអរិយធម៌ Mayan ដូចគ្នាដែរដែលត្រូវបានគេដឹងថាបានកសាងនិងរីកចម្រើនយ៉ាងខ្លាំងនៅក្នុងខ្ទង់សតវត្សទី7តែត្រូវបានគេបោះបង់ចោលនៅក្នុងសតវត្សទី8ទាំងស្រុងឲ្យស្ថិតនៅកណ្ដាលទ្រុងព្រៃនិងព័ទ្ធជុំវិញទៅដោយវัวនិងព្រៃឈើដោយគ្មាននរណាម្នាក់បានដឹងអំពីមូលហេតុពិតប្រាកដនោះទេនៅក្នុងសតវត្សទី19ទីក្រុងមួយនេះត្រូវបានគេរុករកឃើញឡើងវិញថែមទាំងត្រូវបានគេថែរក្សានិងការពារជាសម្បត្តិបេតិកភណ្ឌដ៏ល្បីល្បាញដែលបានស្រូបទាញភ្ញៀវទេសចរមកកំសាន្តលេងយ៉ាងច្រើនកុះករនៅក្នុងមួយឆ្នាំមួយឆ្នាំទី9ទីក្រុងត្រយរបស់ប្រទេសទូគីអរិយពេលជាច្រើនសតវត្សមកហើយដែលគេជឿថាទីក្រុងត្រយដ៏ល្បីល្បាញមួយនេះគ្រាន់តែជាឈ្មោះទីក្រុងដែលស្ថិតនៅក្នុងកំណាព្យបុរាណហូមឺនិងកំណាព្យបុរាណលៀតរបស់ជនជាតិក្រិកតែប៉ុណ្ណោះនៅក្នុងវគ្គដែលនិយាយអំពីសង្គ្រាមត្រូយចានពោលគឺគ្មានការពិតនោះទេឬប្រហែលត្រូវជាគេបោះបង់ចោលឬបំផ្លាញចោលទៅតាមពេលវេលាបាត់ទៅហើយក៏ប៉ុន្តែនៅណាតែដឹងនៅក្នុងខ្ទង់ឆ្នាំ1860ការពិតត្រូវបានលាតត្រដាងឡើងដោយគេបានរកឃើញសំណល់នៃទីក្រុងត្រយនៅក្នុងតំបន់ភាគអាគ្នេយ៍នៃអណាតូលីយ៉ាហើយគេក៏បានស្រាវជ្រាវរកឃើញថាទីក្រុងមួយនេះធ្លាប់ត្រូវបានរងការបំផ្លិចបំផ្លាញនិងជួសជុលឡើងវិញជាបន្តបន្ទាប់ជាច្រើនដងមកហើយរហូតដល់គេបានសម្រេចចិត្តបោះបង់ចោលវាតែម្ដងនៅក្នុងយុគសម័យចក្រភពប៊ីសុងតាំងទី10ទីក្រុងអាតឡង់ទីខុសពីទីក្រុងរតីដែលត្រូវបានគេបោះបង់ចោលទីក្រុងអាត្លង់ទីមានមតិជាច្រើនបានខ្វែងគំនិតគ្នាដោយអ្នកវិទ្យាសាស្ត្រយល់ថាទីក្រុងក្រំទឹកមួយនេះគ្មានរូបរាងពិតប្រាកដឡើយនៅលើโลกតែមានមនុស្សមួយចំនួនទៀតយល់ថាទីក្រុងមួយនេះពិតជាមានមែននៅលើโลกគ្រាន់តែមិនទាន់មាននរណាម្នាក់រកឃើញនៅឡើយទីក្រុងអាត្លង់ទីត្រូវបានលើកយកមកនិយាយនៅក្នុងសំណេររបស់លោកប្លាតុងដែលជាទស្សនវិទូអតែនម្នាក់ដែលស្ថិតនៅក្នុងអំឡុងសម័យក្រិកបុរាណហើយវាក៏នាំឲ្យមនុស្សម្នាជាច្រើនជឿថាទីក្រុងដែលបានលិចកប់ទៅក្នុងមហាសមុទ្រមួយនេះពិតជាមានពិតប្រាកដនៅលើโลกដែលអាចស្ថិតនៅកន្លែងណាមួយនៃតំបន់សមុទ្រមេឌីទែរ៉ាណេឬក៏មហាសមុទ្រអាត្លង់ទិក